សួស្តីបងប្អូនតើនេះកំពុងតែមកលេងនៅរមណីយដ្ឋានភូមិក្អមហ្នឹងហើយតើនេះកំពុងតែមកលេងហើយមកលេងនេះក៏លើកទី1ដែរខ្លាញ់គេស្អាតបងប្អូននេះខ្ញុំក៏មកកញ្ចោះនៅមាត់ទឹកនេះកញ្ចោះគេមើលអាយដោះបីជើងសិនហ្នឹងហើយនេះយើងអាចចង់លេងទឹកឯងលេងបានជួរនឹងប្រកែអាជួរនេះខាងបកអូនចៃយកអនុជួយអាជួយដល់គួយនេះចឹងឲ្យចោលឲ្យធ្លាប់ចៃអានេះបកគេហ្នឹងហើយនេះបងប្អូននេះក៏ចោះគេក្នុងទឹកចឹងស្រួលណាមើលនេះមក2ជាងទេសភាពបងប្អូនកញ្ចក់ឲ្យកូនពៅលេងលេងទឹកតែចឹងតែចឹងទេណាតែហ្នឹងទៅស្មៅចូលហើយស្រួលណាបងប្អូនពេលនេះមុខម្ហូបយើងមកហើយបងប្អូនមានឆាខ្ជើងហើយនឹងកែបអាំងបាយឆាអ្នកគូនេះបាក់ទេ